អ្វីដែលហ្វេនហ្វេនចង់ដឹងពេលនេះតារាចម្រៀងអប់សុគន្ធកញ្ញាបង្ហាញហើយដោយធ្វើតេស្តលើកទី1រកឃើញជំងឺ COVID-19 លទ្ធផលគឺតោះអញ្ចឹងយើងចង់ដឹងលទ្ធផលយ៉ាងណាទាំងអស់គ្នាចូលរួមសន្តាប់ទាំងអស់គ្នាតាំងពីថ្ងៃទី8ខែមីនាឆ្នាំ2021រហូតមកដល់ថ្ងៃទី10មីនាឆ្នាំ2021នេះគេឃើញពិធីកាលនីកាន់ច័ន្ទកែវនិមលស្វាមីនិងកូនរួមទាំងតារាចម្រៀងល្បីៗមួយចំនួនទៀតរួមមាននុបបញ្ជរិតវីឌីណេតនិងសុគន្ធនីសាគឺសុទ្ធតែមានវិជ្ជមាន COVID-19 ទាំងអស់ក្នុងនោះនៅមានតារាចម្រៀងល្បីៗជាច្រើនដួងទៀតកំពុងធ្វើតេស្តរងចាំលទ្ធផលហើយអ្នកខ្លះក៏ទទួលបានលទ្ធផលវិជ្ជមានតាំងពីលើកទី1ជាស្ដាយនៅមុននេះបន្តិចនាព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2021គេប្រទះឃើញតារាចម្រៀងអប់សុគន្ធកញ្ញាបានបង្ហោះសារមួយទាក់ទងនឹងការធ្វើតេស្តរោគមេរោគ COVID-19 ដោយបញ្ជាក់ច្បាស់ថាជំរាបសួរនិងសូមអរគុណសារជាថ្មីម្ដងទៀតចំពោះការជូនពរពីបងប្អូនសម្រាប់ញញខ្ញុំនិងក្រុមគ្រួសារព្រមទាំងមុតបានចូលរួមធ្វើតេស្តលើកទី1រកឃើញមេរោគ COVID-19 នេះគឺទទួលលទ្ធផលអវិជ្ជមានប៉ុន្តែក្នុងអំឡុងពេលនេះញញខ្ញុំនិងក្រុមគ្រួសារក៏បានកំពុងធ្វើចតាឡេសារយៈពេល14ថ្ងៃបន្តតាមដានសុខភាពដើម្បីធ្វើតេស្តជាលើកទី2បន្តទៀតតាមការណែនាំរបស់ក្រសួងសុខាភិបាលអរគុណណាស់ដល់ពុកម៉ែបងប្អូនអ្នកស្រឡាញ់គាំទ្រនាងខ្ញុំទាំងអស់គ្នាដែលបានបារម្ភនិងសួរសុខទុក្ខជាច្រើនដែលនាងខ្ញុំមិនបានឆ្លើយតបបានទាំងអស់គ្នាសូមជូនពរមិត្តភ័ក្តិបងប្អូនដែលកំពុងសម្រាកព្យាបាលទទួលបានសុខភាពល្អរឹងមាំមកវិញឆាប់និងអ្នកទាំងអស់គ្នារក្សាចំហោជំនះឲ្យបានហងមាសត្រូវតែរងមាំសូមប្រុងប្រយ័ត្ននិងបន្តការពារថែទាំសុខភាពឲ្យកាន់តែខ្លាំងបន្ថែមទៀតចំពោះ COVID-19 នេះ